ាទស្សនិកជនឥឡូវនេះជួបជាមួយនាងខ្ញុំនៅចាបងអូនស្រីមួយរូបដែលគាត់កំពុងតែដើរផ្សារចាជួបជាមួយគាត់ដូចតទៅជម្រាបសួរបងអូនចាថ្ងៃនេះដើរផ្សារណ៎ចាបងចង់អូនធ្លាប់មើលកម្មវិធីនិយាយដើរបរោះអេធ្លាប់បងធ្លាប់អូនណាអញ្ចឹងនៅក្នុងថ្ងៃនេះយើងមានប្រធានបទមួយដែលតតងអំពីយុវវ័យនិងការកាត់បច្ចុប្បន្នចាសម្រាប់អូនអូនគឺជាយុវវ័យចាអញ្ចឹងមកចង់ដឹងថាអូនមានការយល់ឃើញយ៉ាងណាដែរចំពោះយុវវ័យនាពេលបច្ចុប្បន្ននេះចាអើយសម្រាប់ខ្ញុំផ្ទាល់ខ្ញុំយល់ថាយុវវ័យសម្រាប់ពេលបច្ចុប្បន្នហ្នឹងយើងត្រូវខិតខំសិក្សារៀនសូត្រជួយបំពេញការងារឪពុកម្ដាយហើយយល់ល្អយើងគួរជៀសវាងឲ្យឆ្ងាយពីគ្រឿងញៀនព្រោះវាអត់ល្អចំពោះអនាគតរបស់យើងចុះពេលខ្លះយុវវ័យហ្នឹងគាត់អត់ចង់ទេប៉ុន្តែការអូសទាញពីមិត្តភ័ក្ដិដូចថាគាត់សេពគប់មិត្តភ័ក្ដិអាក្រក់នាំគាត់ទៅធ្លាក់ក្នុងផ្លូវអបាយមុខអញ្ចឹងយើងគិតមិនវិញទៅយើងទៅយើងសម្រាប់ខ្ញុំផ្ទាល់ខ្ញុំត្រូវជួយណែនាំគាត់ចាកុំឲ្យគាត់ដើរផ្លូវខុសហើយប្រាប់គាត់ពីផលអាក្រក់នៃការប្រើប្រាស់គ្រឿងញៀនចាហើយយើងក៏ត្រូវតែចេះគិតមើលខ្លួនឯងថាអូការអស់ទីបបមិត្តភ័ក្ដិមិត្តភ័ក្ដិហ្នឹងល្អឬក៏មិត្តភ័ក្ដិអាក្រក់យើងទៅឬមិនក៏មិនទៅអញ្ចឹងណាចាចុះមានការផ្ដែផ្ដាំមិនដែរចំពោះមិត្តយុវវ័យរបស់យើងសំចេងអើយសម្រាប់ខ្ញុំយកកូនខ្មែរមករូបខ្ញុំសូមផ្ដែផ្ដាំដល់យុវវ័យទាំងអស់សូមជួយឆ្ងាយពីគ្រឿងញៀនព្រោះវាអត់ល្អចំពោះអនាគតរបស់យើងសុខភាពព្រមទាំងវាបំផ្លាញប្រទេសជាតិយើងផងដែរបងអូចាអរគុណច្រើនបងចាចាបងស្រីគឺជាគំរូមួយដ៏ល្អសម្រាប់មិត្តយុវវ័យចាយុវវ័យដូចជាបងស្រីចាគឺជាតំពាំងស្នងរស័យហើយក៏ជាចាធនធានមនុស្សមួយនៅក្នុងប្រទេសជាតិហើយក៏ជាចាកូនមួយរូបដែលធ្វើឲ្យក្រុមគ្រួសារមានមុខមានមាត់ដោយសារតែកូនដែលចេះគិតវែងឆ្ងាយដូចជាបងស្រីអញ្ចឹងដែរចាអរគុណចាបងណែអរគុណខាងចាអរគុណទស្សនិកជនឥឡូវជួបជាមួយនឹងខ្ញុំជាមួយនឹងមតិខាងក្រៅមួយរូបទៀតជ្រាបសួរបងចាបងមកពីកម្មវិធីនាយដែរបរោះចាថ្ងៃនេះចង់ដឹងអំពីចំណាប់អារម្មណ៍របស់បងតិចព្រោះថាប្រធានបទរបស់យើងគឺតាក់ទងអំពីយុវវ័យចាយុវវ័យក្នុងពេលសម័យបច្ចុប្បន្នគឺសម័យអ៊ីនធឺណិតនឹងឯងចាចំពោះបងបងគឺជាយុវវ័យមួយរូបអូមានការយល់ឃើញយ៉ាងម៉េចដែរចំពោះយុវវ័យនេះពេលបច្ចុប្បន្នអើយសម្រាប់ខ្ញុំគិតថាអើយយុវវ័យសម័យបច្ចុប្បន្នហ្នឹងអើយមានចាអើយមានភាពផ្លឹតផ្លឿនខ្លាំងផ្លឹតផ្លឿនខ្លាំងចាអើយមានអោយមួយចំនួនភាគច្រើនម្ដាយយកទៅសាលារៀនអញ្ចឹងគាត់អត់សូវចូលរៀនហ្មងគាត់ទៅលេងដើរលេងតាមពួកម៉ាក់អញ្ចឹងណាហ្មងចាចាចុះបើសិនជាប្អូនវិញថាប្អូនកិច្ចសាលាប្អូនអត់ចូលសាលាប្អូនទៅតាមមិត្តភ័ក្ដិដើរលេងបាត់អីអញ្ចឹងចាបើសិនជាធ្លាក់លើខ្លួនប្អូនវិញប្អូនគិតមិនដែរសម្រាប់ខ្ញុំគិតថាអោយបើសិនជាខ្ញុំធ្វើអញ្ចឹងអត់គប្បីចំពោះម៉ាក់ប៉ាខ្ញុំដែលនៅផ្ទះគាត់ខំផងអោយប្រឹងប្រែងរកស៊ីដើម្បីឲ្យលុយខ្ញុំមករៀនចាអូយគិតបានវែងឆ្ងាយមែនតើចាអញ្ចឹងអូមានការផ្ដាំផ្ញើមិនដែរចំពោះយុវវ័យរបស់យើងចាអោយខ្ញុំចង់ផ្ដាំផ្ញើទៅយុវវ័យយើងទាំងអស់ឲ្យខិតខំប្រឹងប្រែងរៀនសូត្រដើម្បីធ្វើជាធនធានដ៏ល្អសម្រាប់សង្គមយើងហើយកុំឲ្យឪពុកម្ដាយយើងគាត់អន់ចិត្តពួកអីគាត់ខំប្រឹងរកស៊ីរាល់ថ្ងៃដើម្បីយើងទៅរៀនហើយយើងទៅធ្វើអំពើចឹងចឹងធ្វើគាត់អន់ចិត្តឲ្យគាត់ពិបាកចិត្តចឹងពេលខ្លះវាអាចប៉ះពាល់ទៅដល់កិត្តិយសគ្រួសារប៉ះពាល់ទៅដល់កិត្តិយសរបស់ប៉ាម៉ាក់ទេបើសិនជាយើងដើរផ្លូវខុសសេពគ្រឿងញៀនប្រមាណមិត្តភក្តិដែលមិនល្អចឹងទៅត្រូវជួងកាប់ត្រូវបានប៉ូលីសចាប់បានដោយទាំងយើងខូចឈ្មោះពុកម្ដាយទៀតណោះចាអញ្ចឹងអរគុណច្រើនបងដែលបានចូលរួមជាមួយកម្មវិធីណាអរគុណដែលបានចែករំលែករបស់ពិសោធន៍ចាឥឡូវនេះទស្សនិកជនជួបជាមួយនឹងខ្ញុំនៅក្នុងកម្មវិធីរបស់យើងវិញទាំងអស់គ្នាសូមជម្រាបចាសសួស្ដីមកកាន់វគ្គទី3អរគុណអ្នកឧបត្ថម្ភរបស់យើងចាសសូមអរគុណដល់បកាសបកាសបើសិនជាលោកអ្នកហើយហត់អស់កម្លាំងចានឿយហត់ពេញមួយថ្ងៃសូមកុំភ្លេចពិសារបកាសលើប្រភេទជាប្រើកម្លាំងគឺវីតាមីនចិញ្ចឹមស្បែកក្លូវីតាមីនចិញ្ចឹមស្បែកក្លូធ្វើឲ្យស្បែកសម៉ាត់រលោងនិងក្មេងជាងវ័យក៏សូមអរគុណដល់សេរ៉ូមវីតាវ៉ៃគឺជាប្រភេទសេរ៉ូមនៅទៅលើផ្ទៃមុខជួយឲ្យសររយៈពេលខ្លីពីសន្ទប់ខាងក្នុងអរគុណដល់វីតាវ៉ៃចាមិនទៅមិញគេថាក្រោយពីជួបជាមួយនឹងមកតែខាងក្រៅជួបយុវវ័យឥឡូវគេទំនើបណាសម័យនេះគេសម័យកុំព្យូទ័រចា2020ស្អាតតែគេលេងដូចសម័យមុនទៀតហើយចាសម័យមុនឆ្លងទៅដល់ត្រួយមួយខាងតោះជីកទូខាងអីហងមិនស្រួលលងទឹកទៀតលើកកឡាំងស្ពានវឹកដល់ហ្មងចាគាត់ថាមិនដែរទស្សនៈយ៉ាងហ្នឹងអឺសុំរងរៀបបងចាអូឧបមាថាយុវវ័យឥឡូវនេះយើងគិតអីខ្លះជាចំបងលើគោលដៅរបស់យើងណាអឺជាទូទៅខ្ញុំសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំគិតថាមានការងារមួយនឹងនោះដើម្បីផ្គត់ផ្គង់គ្រួសារហើយបានគិតពីបញ្ហាស្នេហាតាមក្រោយចាព្រោះថាស្នេហាហ្នឹងបើសិនជាធម្មតាស្នេហាវ័យណាក៏មានដែរអញ្ចឹងបើស្នេហាបង្ខំឲ្យយើងដើរចាក់ចេញពីគោលដៅរបស់យើងប្រហែលជាអាចទៅរួចមិនចឹងស្នេហាស្រឡាញ់ហ្នឹងណាមានក្តីសោកណាអឺរឿងដែលយើងចូលចិត្តនឹងរឿងដែលយើងត្រូវធ្វើវាខុសគ្នាយើងត្រូវធ្វើរឿងដែលយើងត្រូវធ្វើមុនអូចាមិនដែរអូនគេថាយើងឥឡូវហ្នឹងគេថាអញ្ចែភ
ភេទទី3ស្អាតស្អាតណាអ្នកខ្លះទៅហេតុភេទទី3ស្អាតមួយចំនួនបុគ្គលមួយក្រុមខ្លះក៏ធ្វើឲ្យប៉ះពាល់ដល់សង្គមចាអញ្ចឹងយើងនិយាយតែមួយបុគ្គលមួយក្រុមទេពេលខ្លះគាត់ថាលើល្បីថាម្ដុំណាទេឲ្យតែគេឈប់ឡានបន្តិចបើកទ្វារឡានឆក់កាបូបគេលួចលុយគេពេញហ្នឹងយំផ្អើលពេញ Facebook ពេលខ្លះដោយសារអីបុគ្គលខ្លះគាត់ដើរផ្លូវខុសគាត់យុវវ័យភេទទី3មែនប៉ុន្តែគាត់ដើរផ្លូវខុសទស្សនៈយ៉ាងណាអូនគ្រប់គ្រងពួកទស្សនកម្មពីពួកគាត់អត់ចាអត់ទេបងសុំបន្ថែមមកអូនមិនទៅពួកអីយើងជាភេទទី3ហើយយុវវ័យដែរណាក្នុងនាមខ្ញុំដូចគ្នាចឹងដែរចាយើងកំគួតធ្វើអញ្ចឹងបងពួកអីយើងត្រូវធ្វើការធ្វើអីចឹងច្បាស់លាស់សុចរិតចាសុចរិតដូចជាអត់សាក់សំអាងការឬក៏យើងលីស៊ីម៉ងអាអត់ទេធ្វើមិនសិនតិចអីអត់ទេចាគ្រូជិះអូនអាចលេងមិនសិនតិចរួចទេអត់ទេតែបងពពីអាចពីរួចអូឆាចាដល់វាឆ្កែខំគប់ឆ្កែចាំមកនិយាយលេងណាចាអរគុណច្រើនហើយអញ្ចឹងគេថាសំបីថាបងក៏ដូចគ្នាដែរគេថាយុវវ័យឥឡូវគេជាសម័យទំនើបណាគេដឹងពីពិភពលោកអស់ដាកម្រិតណាហើយប៉ុន្តែជាបណ្ដាឪពុកគាត់តែងតែគិតថាយុវវ័យឥឡូវគេអត់ស្គាល់ខ្លួនគេគាត់នៅមានកម្រិតមួយថាគាត់នៅតែចង្អៀតនៅការព្រួយបារម្ភអញ្ចឹងចាធម្មតាឪពុកម្ដាយគាត់ជាមនុស្សចាស់អញ្ចឹងគាត់អាយុខុសគ្នាអញ្ចឹងពីសម័យគាត់ហើយនៅសម័យយុវវ័យឥឡូវហ្នឹងគឺវាមានការខុសគ្នាដែរតែមិនទុកចិត្តចាអញ្ចឹងគាត់យល់ថាក្មេងសម័យឥឡូវនិយាយប្របាក់ស្ដាប់បដៅទៅតមាត់ចាហើយអ្នកខ្លះទៅចាក់ចេញចោលឪពុកម្ដាយហើយអ្នកខ្លះទៀតទៅក៏ធ្លាក់ខ្លួនទៅជាក្រុមបងទួយបងធំអីចឹងទៅរហូតដល់មានការជាប់ទោសជាប់អីចឹងទៅគឺអាម៉ាស់ទៅដល់គ្រួសារទាំងមូលគាត់ថាចានេះគឺមកពីសង្គមដែលគាត់បន្តទៅលើសង្គមដែលអូសទាញកូនគាត់ឲ្យទៅជាអញ្ចឹងចាពេលខ្លះអាចមកពីឪពុកម្ដាយដែរចាដែលគាត់ខ្វះការជំនួយចិត្តទុកដាក់តែគាត់ថាកំហុសទាំងអស់ចាគឺថាទៅលើខ្លួនរបស់យុវវ័យនឹងផ្ទាល់ទេមានទេបងចាព្រោះថាគាត់អាយុធំហើយកាលណាគាត់ក៏ជាយុវវ័យគាត់ធំហើយគាត់ចេះគិតហើយចាគាត់គួរតែចេះគ្រប់គ្រងខ្លួនឯងបានចាចាអញ្ចឹងបានថាយើងការជកូនម្ដាយឪពុកគឺជាពិសេសហ្នឹងគឺថាគាត់បង្កើតបានតែរូបទេតែចិត្តគាត់មិនអាចបង្កើតបានទេហើយមួយទៀតគឺថាគាត់ចិញ្ចឹមរូបកាយយើងបានតែមិនអាចចិញ្ចឹមចិត្តយើងបានទេអញ្ចឹងការជំរឿនណាមួយគឺជានិស័យធម្មជាតិប៉ុន្តែយើងវាថិតនៅក្នុងណាកថាបប្រតិបត្តិនឹងការរស់នៅរបស់គាត់និងគ្រួសាររបស់គាត់មែនទេចាចាអញ្ចឹងសម្រាប់តារាកិត្តិយសប្រុសស្អាតមានពាក្យពេចន៍ផ្ដាំទៅខាងយុវវ័យសម័យថ្មីទេចាខ្ញុំសូមប្រាប់ផ្ញើដល់យុវវ័យទាំងអស់ជិះឲ្យផុតឆ្ងាយពីការសេពគ្រឿងញៀនហើយធ្វើអ្វីដែលល្អល្អដល់សង្គមមិនប៉ះពាល់ដល់អ្នកដទៃចាហើយផ្ដោតទៅលើការហាត់ប្រាណជាចម្បងណាដើម្បីសុខភាពចាអូនហាត់ប្រាណរាល់ថ្ងៃហ៎ឥឡូវរៀងរវល់អញ្ចឹងណាហាត់មួយបងហីបងចង់រកគ្រូបង្ហាត់ថាលក្ខណៈ VIP ហ៎បន្ទប់តា2អ្នកឯងអញ្ចឹងមានគ្រឿងលើកសាច់ដុំដៃអីអញ្ចឹង2អ្នកហត់ហ៎បងណាលើកគេធ្វើមកចាលើកនេះណាធ្វើអញ្ចឹងអញ្ចឹងហ៎នៅលើកតែដាំដាំដៃត្រូវហ៎បាទចាអរគុណចាំចុះអូនលីតាអូនមិនដាស់អូនអូនមតីចាក្នុងនាមខ្ញុំដាំផ្ញើទៅយុវវ័យចាអ្នកភេទដូចយើងហ្នឹងហើយចាដូចភេទខ្ញុំភេទទី3យើងអស់គ្នាចាសូមដាក់ទាំងផ្លូវល្អទាំងអស់គ្នាត្រូវរកការងារមួយដែលច្បាស់លាស់ដើម្បីចិញ្ចឹមខ្លួនឯងនិងចិញ្ចឹមគ្រួសារហើយសូមឲ្យប្រទេសយើងទាំងអស់ទាំងមូលបងសង្គមយើងរាល់ថ្ងៃហ្នឹងគឺបើកចិត្តទូឲ្យទូលំទូលាយជាមួយនឹងភេទទី3កុំរើសអើងភេទទី3ទោះបីគ្នាកើតមកជាភេទទី3ក៏អត់គ្នាអត់ចង់កើតដែរបើគ្នារើសបានគឺគ្នាអត់រើសដែរបងព្រោះអីវាអត់មានក្តីសោកទេអ្វីដែលសំខាន់គឺយើងដើរផ្លូវត្រូវចាសំខាន់គឺយើងត្រូវដើរផ្លូវល្អគឺយើងល្អហើយក៏ជាធនធានមនុស្សមួយដែរណាមិនចឹងទេធម្មតាឧបមាថាឥឡូវដូចថាជាជាងផាត់មុខឬក៏ធ្វើសក់អីចឹងភាគច្រើនបងបងលពូអ្នកមេញអីក៏ត្រូវការមេជើងសម្អាងឯងត្រូវការអ្នកធីវីទី3ឬក៏ជាងប្រុសអីចឹងទៅធ្វើស្អាតគាត់សອບជាងពេលខ្លះចាចាមិនដែរអូនគាត់ថាចឹងល្អហ៎